ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆាណែល YouTube អេម៉ាធីធីចានៅពេលនេះផងដែរសូមជួលនៅព័ត៌មានសិល្បៈរកឃើញចាស់គូស្នេហ៍ហើយតារាសម្ដែងជើងចាស់ជាសំណាងវ័យជិត50ឆ្នាំសម្រាប់ចូលរោងការជាមួយនឹងតារាពន្លកថ្មីតារាសម្ដែងជើងចាស់លោកជាសំណាងដែលតែងតែសម្ដែងជាតួឪពុកនៅក្នុងរឿងភាគច្រើនជាច្រើនកន្លងមកពេលនេះគេបានសម្រេចចិត្តចាស់ចូលរោងការសាងគ្រួសារនៅក្នុងវ័យ49ឆ្នាំជាមួយនឹងតារាបង្ហាញម៉ូដវ័យក្មេងដែលជាអតីតបេក្ខនារីក្នុងការប្រកួតបវរកញ្ញាកម្ពុជាឆ្នាំ2017ព័ត៌មាននេះពិតជាធ្វើឲ្យអ្នកគាំទ្រជាច្រើនចូលរួមអបអរនិងជូនពរលោកឲ្យមានសុភមង្គលប៉ុន្តែដំណឹងនេះដែរក៏បានធ្វើឲ្យអ្នកគាំទ្រមួយចំនួនមានការភ្ញាក់ផ្អើលដោយសារពួកគេស្មានថាលោកមានគ្រួសាររួចហើយទន្ទឹមនឹងនោះក៏មានអ្នកគាំទ្រមួយចំនួនទៀតបង្ហាញក្តីរំភើបជំនួសដោយការអបអរចាស់ជំនួសដោយដែលលោកអាចរកនារីក្នុងក្តីស្រមៃរបស់ខ្លួនបានទោះជាវ័យរឿងជ្រេបន្តិចមែនព្រោះនឹកស្មានថាលោកនៅកំឡោះចាស់បាត់ទៅហើយចាចឹងនេះគឺតាកតងតារាជើងចាស់របស់យើងចាគឺលោកជាសំណាងចាដែលគាត់បានចូលរោងការជាមួយនឹងចាតារាសិល្បៈយើងដូចគ្នាចាដែលជាតារាបង្ហាញម៉ូដក៏លើមើលព័ត៌មានចាស់មួយទៀតចាតាកតងទៅនឹងលោកណប់បញ្ញរិទ្ធវិញម្ដងណាចាចឹងគឺថាលោកណប់បញ្ញរិទ្ធទៅសួរសុខទុក្ខសុគន្ធកញ្ញាដល់ថៃក្រោយសម្រាកូនរួចមួយរយៈចុងក្រោយនេះអោកសុគន្ធកញ្ញាបានធ្វើឲ្យប្រិយមិត្តរាល់គ្នាចាំតាមដានរាល់សកម្មភាពប្រចាំថ្ងៃផ្ទាល់ខ្លួនមិនដាច់ជាពិសេសក្រោយពីសម្រាលកូនបានកូនប្រុសជាទីស្រឡាញ់រួចមកអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ទៀតនោះគឺមានមិត្តរួមអាជីពនិងแฟนៗជាច្រើនបានបង្ហោះសារជូនពរនិងរំភើបចំនួននាងគ្រប់គ្នាដែលបានស្វាមីចេះយកចិត្តគ្រប់ជំហាននិងមើលថែបានដិតដល់ទៀតផងជាងនេះទៅទៀតកាលពីពេលថ្មីថ្មីនេះដោយទឹកចិត្តស្រឡាញ់រាប់អាននិងអជ្រោក្រោមទ្រនំផលិតកម្មតែមួយយូរណាស់មកហើយនប់បញ្ញរិទ្ធបានសម្រេចចិត្តឡើងជន្ហោះទៅសួរសុខទុក្ខតារាស្រីរូបនេះដល់មន្ទីរពេទ្យនៅឯប្រទេសថៃផ្ទាល់តែម្ដងក្នុងនោះដែរនប់បញ្ញរិទ្ធបានថតរូបទុកជាអនុស្សាវរីយ៍ជាមួយនឹងកញ្ញានិងស្វាមីក្នុងស្នាមញញឹមស្រស់ថ្លានិងរីករាយជាខ្លាំងចាអញ្ចឹងរួមមិត្តរួមអាជីពចាគឺគាត់ចាស់ទៅសួរសុខទុក្ខដល់ប្រទេសថៃតែម្ដងណាចាស់លោកណប់បញ្ញរិទ្ធចាស់ទៅសួរសុខទុក្ខដល់អ្នកនាងអោកសុគន្ធកញ្ញាដែលគាត់បានសម្រាលកូនរួចហើយចាស់ចុះបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាស់ដែលដាក់ចំណងជើងថាតាកតុងទៅនឹងតារាកំ pl ែងជើងវិញម្ដងណាចាស់គឺអានីក្រិនចាស់ជើងមួយរយៈនេះលោកអ្នកប្រហែលជាបានដឹងហើយតាកតុងទៅនឹងដំណឹងចាស់បែកគ្នាជាមួយប្រពន្ធរឿងនីក្រិននឹងចាស់ទប់ទឹកភ្នែកមិនបានទេក្រោយឃើញវីដេអូនេះក្រិនត្រូវមើលកូនបណ្ដាលធ្វើការបណ្ដាលក្រោយបែកគ្នាជាមួយនឹងប្រពន្ធប្រិយមិត្តដែរជាអ្នកគ្រប់គ្រងនេះក្រិនច្បាស់ជាជ្រាបហើយថាមួយរយៈចុងក្រោយនេះនេះក្រិនកំពុងតែមានទុកជាខ្លាំងដោយសារតែត្រូវលែងលះជាមួយប្រពន្ធសំណប់របស់ខ្លួនហើយថែមទាំងមានបន្ទុកចិញ្ចឹមកូនប្រុសថែមទៀតចំណាំមិញស្រាប់តែថ្មីថ្មីនេះនីក្រិនស្ទើរតែធ្វើឲ្យមហាជនស្រក់ទឹកភ្នែកទៅហើយក្រោយឃើញវីដេអូរបស់តារាកំ pl ែងរូបនេះត្រូវមើលថែកូនប្រុសរបស់ខ្លួនទាំងខ្លួនកំពុងធ្វើការក្នុងនោះដែរសម្រាប់វីដេអូឃ្លីបនោះគឺត្រូវបានបង្ហោះភ្ជាប់ជាមួយនឹង caption ថាធ្វើជាឪពុកផងជាម្ដាយផងមកធ្វើការផងមើលកូនផងតែនីក្រិននៅតែរងមមដល់ភាពកក់ក្ដៅឲ្យកូនចំណាក្តីផ្អែកលើសារនឹងវីដេអូនេះមហាជនពិតជាមានចិត្តអាណិតចាទៅដល់នីក្រិនជាខ្លាំងព្រោះថាបន្ទាប់ពីបែកគ្នាជាមួយនឹងប្រពន្ធរូបលោកនៅតែបំពេញតួនាទីយ៉ាងល្អបំផុតជាឪពុកផងម្ដាយផងដើម្បីផ្ដល់ភាពកក់ក្ដៅឲ្យកូនបើទោះជាខ្លួនលំបាកយ៉ាងណាក៏ដោយចឹងយើងមើលរូបភាពប្រមាណសន្លឹកនេះចានីក្រិនចាហើយនឹងអស់កូនប្រុសរបស់គាត់ចាមើលទៅសំណោះមែនតើណាចាបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាដែលដាក់ចំណងជើងថាស្ងាត់ស្ងាត់ចាសួនចន្ទថាគឺមានឈ្មោះជាលោកយាយគេទៅហើយដែលទទួលបានចៅស្រីមានមុខមាត់គូឲ្យខ្នឹងណាស់ជឿជាក់ថាមហាជនរាល់គ្នាប្រកាសជាបានស្គាល់យ៉ាងច្បាស់ពីអ្នកនាងសួនចន្ទថាដែលជាតារាចម្រៀងជើងចាស់មានកេរ្តិ៍ឈ្មោះល្បីល្បាញគួរសមតាមរយៈទឹកដមសម្លេងពីរោះរណ្ដំ
យ៉ាងណាមិញមួយរយៈចុងក្រោយនេះសូចិនថាមិនសូវលេចមុខតាមកញ្ចក់ទូរទស្សន៍បែបណាក្តីក៏ដោយក៏លោកស្រីនៅតែមិនបានឃ្លាតឆ្ងាយពីសិល្បៈនោះដែរថែមទាំងកំពុងមានញឹកជាមួយនឹងការច្រៀងតាមឆាកកម្មវិធីផ្សេងផ្សេងវិញថ្មីថ្មីនេះដែរចាអ្នកនាងសូចិនថាទើបតែទទួលបានចំណងដៃព្រមទាំងជាប់ឈ្មោះជាលោកយាយគេទៅហើយក្រៅពីទទួលបានចៅស្រីមួយរូបទើបតែសម្រាលហើយដែលមានមុខមាត់ស្អាតគួរឲ្យខ្លាញ់ខ្លាំងណាស់បញ្ជាក់ថានេះជាចៅស្រីដំបងរបស់អ្នកនាងស៊ុនចន្ទាដែលបណ្ដាលឲ្យតារារូបនេះញញឹមបាត់មាត់មិនចិត្តនិងរំភើបចំពោះវត្តមានសមាជិកថ្មីបែបនេះចាចឹងមើលទៅតាមរូបភាពចាប្រមាណសន្លឹកនេះណាចាកូនស្រីគួរឲ្យខ្នាញ់ហើយសម្បល់ជ្រះតែម្ដងចាសូមបន្តជាមួយនឹងព័ត៌មានយើងមួយទៀតចាតាក់ទងទៅនឹងតារាចម្រៀងផលិតកម្ម Sunday វិញម្ដងចាគឺលោកឆៃវរៈយុទ្ធឆៃវរៈយុទ្ធចាធ្វើយ៉ាងណាដាក់ប្រពន្ធនឹងកូននៅពេលដែលខ្លួនរវល់ខ្លាំងតារាចម្រៀងលោកឆៃវរៈយុទ្ធថ្មីនេះកំពុងតែមមាញឹកយ៉ាងខ្លាំងជាមួយនឹងការងារសិល្បៈតែបើទោះបីជាលោករវល់យ៉ាងណាក៏ដោយក៏លោកមិនដែរភ្លេចចាក្រុមគ្រួសាររបស់លោកនោះដែរហើយនៅពេលថ្មីថ្មីនេះដែរលោកឆៃវរៈយុទ្ធគឺកំពុងតែមានសុភមង្គលយ៉ាងខ្លាំងដោយចាបានកូនស្រីជាទីស្រឡាញ់រួមនឹងភរិយាគណៈប្រមាណម៉ោងមុននេះលោកបានបង្ហោះសារភ្ជាប់ជាមួយនឹងរូបភាពប្រមាណសន្លឹកថាម៉ាក់ប៉ាទាំងអស់គ្នាបានយកកូនតូចទៅចាក់វ៉ាក់សាំងហើយឬនៅអូនអត្តរាគឺគ្រប់អាយុ2ខែហើយហើយប៉ាប៉ាអូនឆ្លៀតពេលមុនសម្ដែងជប់នេះនាំអូនមកចាក់វ៉ាក់សាំងរួចរាល់ហើយទន្ទឹមនឹងនេះក៏មានការគ្រប់គ្រងជាច្រើនមានអ្នកគាំទ្រជាច្រើនបាននាំគ្នាខមមិនថាលោកពិតជាប៉ាដល់ល្អពិតមែនបើទោះបីជារវល់យ៉ាងណាក៏មិនភ្លេចប្រពន្ធកូនដែរចាសូមបន្តជាមួយនឹងព័ត៌មានយើងចាចុងក្រោយមួយទៀតដែលដាក់ចំណងជើងថាចាមេវិមានរតនាចាគឺមានកូនស្រីចិត្តរត់ចូលរោងការទៅហើយចាអញ្ចឹងប្រិមិត្តជាច្រើនដែលជាអ្នកធ្លាប់គ្រប់គ្រងការសម្ដែងរបស់អ្នកនាងមេងវិមានរតនាពិតជានៅចងចាំជាពិសេសគឺស្នាដៃសិល្បៈកាលពីនៅប្រឡូកជាង10ឆ្នាំមុនពេលនេះអ្នកនាងបានបញ្ចប់អាជីពដែលធ្លាប់ស្រឡាញ់ក្រោយជួបប្រសពជាមួយនឹងស្វាមីដែលមានឋានៈធំម្នាក់យ៉ាងមានសុភមង្គលជាពិសេសនៅសល់ប្រហែលថ្ងៃខាងមុខទៀតអ្នកនាងនឹងរៀបចំពិធីមង្គលការកូនស្រីដ៏ស្រស់ស្អាតម្នាក់ក្រោមការពេញចិត្តរវាងចាស់ទុំទាំងសងខាងក្រោមពាក្យពេចន៍ជូនពរអ្នកនាងមេងវិមានរតនាដែលនៅក្នុងសង្គមសិល្បៈនិងមហាជនមួយចំនួនសុទ្ធតែត្រូវបានដឹងថាបានក្លាយជាជំទាវយូរឆ្នាំមកហើយដែលស្វាមីរបស់អ្នកនាងមានងារជាអាយុដំហើយស្វាមីរបស់អ្នកនាងចាស់ធ្វើត្បិតតែអ្នកនាងឃ្លាតពីសិល្បៈនៅដដាមនៃការគ្រប់គ្រងគ្រប់ទម្រង់សិល្បៈដែលកើតមាននាពេលបច្ចុប្បន្នបើក្រឡេកទៅមើលផ្នែកចាស់រូបសម្ផស្សវិញអ្នកនាងមេងវិមានរតនានៅតែមានភាពស្រស់សោភាបែបវ័យកណ្ដាលមុខស្រស់ទន់ស្រស់ញញឹមហើយការតុបតែងកាយសុភាពសមជាអ្នកសិល្បៈជើងចាស់យ៉ាងណាមិញចាអ្នកនាងកំពុងតែរីករាយយ៉ាងខ្លាំងជាមួយស្វាមីព្រោះកូនស្រីដ៏ស្អាតបុកដូចជាកូនក្រមុំជ័រដែលអ្នកនាងខំក្រងបីបាច់ប្រកបដោយព្រមវិហារធម៌មានមេធាងដល់គូចូលសម្ពះទឹមនេះជាបំណងរបស់មាតាបិតាគ្រប់រូបរមែងចង់បានកូនស្ងួនមានចំណងផ្កាស្លាស្របតាមប្រពៃណីយោងតាមលិខិតមង្គលការកូនស្រីរបស់អ្នកនាងមេងវិមានរតនារៀបការនៅថ្ងៃប្រហ័សទី21វិច្ឆិកាឆ្នាំ2019នៅភូមិព្រែកតាឡុង1សង្កាត់ចាក់អង្រែក្រមខណ្ឌមានជ័យរាជធានីភ្នំពេញគេនៅមិនទាន់ដឹងថាអ្នកនាងក្រុងអញ្ជើញសិល្បករប៉ុន្មានអ្នកចូលរួមតែទំនងមានតែសិល្បករជើងចាស់និងចិត្តដិតខ្លះតែប៉ុណ្ណោះគូរំលឹកដែរថាអ្នកនាងមេងវិមានរតនាក៏ជាប្អូនស្រីបង្កើតរបស់អ្នកនាងមេងកែវពេជ្រចន្ទាម្នាក់ផងដែរមេងវិមានរតនាក៏មានសម្លេងច្រៀងពីរោះរណ្ដំប៉ុន្តែដោយសារតែមានរូបសម្បត្តិស្រស់សោភាអ្នកនាងត្រូវបានគេហៅឲ្យសម្ដែងតាមបទចម្រៀងកាយវិការខារ៉ាអូខេច្រើនបទណាស់កាលពីឆ្នាំ1999ដល់ឆ្នាំ2000ជាងចម្រៀងខារ៉ាអូខេពេលនោះនៅផលិតកម្មរស្មីហងមាសនិងហងមាសដែលធ្វើឲ្យទស្សនិកជនចាប់ផ្ដើមស្គាល់
ចឹងសម្រាប់រឿងរ៉ាវព័ត៌មានសិល្បៈចាដែលបានជម្រាបជូនទៅដល់អស់លោកអ្នកក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណច្រើនចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនៅរូបនាងខ្ញុំនៅវីដេអូក្រោយក្រោយទៀតចាឲ្យសូមបងប្អូនជួយចុច like និង subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗដែលនាងខ្ញុំអាប់ឡូតជាបន្តបន្ទាប់សូមអរគុណសូមជម្រាបលា